ទៅស្ដាយវិញមិនមែនថ្ងៃនេះទេបាទថ្ងៃស្អែកបាទប៉ុន្តែព្រះសង្ឃជួបជុំពុទ្ធបរិស័ទនិមន្តព្រះសង្ឃប្រទានព្រះបរិច្ចាគបាទសម្ដែងធម៌ទេសនាទេណាសូមអរគុណបាទសូមជួយមកកុំឲ្យខានបាទបាទបាទ